អុយនេះចោលសៀមបាក់ចង្កេះ180ដឺក្រេក្រោយផ្អាកការនាំចូលប្រេងសាំងពីប្រទេសថៃនៅកម្ពុជាមិនត្រឹមតែមិនខ្វះប្រេងសាំងសម្រាប់ប្រើប្រាស់នោះទេថែមទាំងមានតម្លៃធូរថ្លៃជាងប្រេងសាំងនៅប្រទេសថៃថែមទៀតផងគេត្រឹមថ្ងៃទី23ខែមិថុនាឆ្នាំ2026ពលរដ្ឋនិងទាហានថៃកំពុងឆ្ងល់ព្រោះថ្មីថ្មីនេះមេភូមិភាគពីថៃទើបតែបាននិយាយថាកងទ័ពខ្មែរទោះបីជាមានរថក្រោះថ្មីក៏មិនមានប្រេងសម្រាប់ចាក់ដែរ យានដ្ឋានរដ្ឋាមានទទួលជួសជុលរថយន្តគ្រប់ប្រភេទជួសជុលធ្វើជើងគ្រឿងក្រោមម៉ាស៊ីនម៉ាស៊ីនត្រជាក់ប្រព័ន្ធភ្លើងឆែកដោយកុំព្យូទ័រផ្សារស៊ីម៉ាំងរថយន្តនិងតោនបាញ់ថ្នាំអាសយដ្ឋាននៅភូមិអណ្ដូងច្រោះឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមលេខទូរស័ព្ទទំនាក់ទំនង012 202 906 069 51 31 92 097 92 04 242។